អនុគណៈកម្មាធិការស្រាវជ្រាវជំងឺកូវីដលោកម៉ាន់ប្រកាសអំពីករណីរោគឃើញមានរោគកូវីដដែលមានប្រភពនៅប្រទេសឥណ្ឌាមកដល់កម្ពុជាហើយតែមិនមែនតែខេត្តសៀមរាបទេគឺមានខេត្តផ្សេងៗជាច្រើនទៀតដែលត្រូវបានរោគឃើញនៃមេរោគកូវីដ19ដែរតានេះបងប្អូនជាទីគោរពរាប់អានសូមបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសបងប្អូនត្រូវតែប្រមើលមើលនឹងគិតឡើងវិញ ដែលករណីជំងឺកូវីដ19នេះឥឡូវនេះកំពុងតែបើមានករណីឆ្លងរីករាលដាលខ្លាំងហើយនៅក្នុងប្រទេសរបស់យើងឆ្លងរៀងរាល់ថ្ងៃបើមិនក្រំពីប្រាំរយនាក់នោះទេប៉ុន្តែទោះបីជាយ៉ាងណាឥឡូវនេះបើគឺរឿងរ៉ាវមួយដ៏ធ្ងន់មួយទៀតគឺជំងឺកូវីដ19មកដែលមានវត្តមានបើមកពីប្រទេសថៃដែលថៃនឹងកំពុងតែទទួលរងគ្រោះដោយវត្តមាននៃជំងឺកូវីដដែលមកពីឥណ្ឌា ហើយឥឡូវនេះត្រូវបានរកឃើញនៅលើពលករខ្មែរដែលវិលត្រឡប់មកពីប្រទេសថៃហើយនៅក្នុងនោះមិនមែនតែខេត្តសៀមរាបតែមួយទេដែលបានរកឃើញនៃជំងឺកូវីដ19ប្រភេទថ្មីបើគឺ B1 617ដែលមានឈ្មោះថាដេលតាដែលក្រសួងបើក៏ដូចជាករណីដែលបងប្អូនប្រជាពលរដ្ឋសូមមេត្តាប្រុងប្រយ័ត្នដែលក្រសួងសុខាភិបាលលោកបានប្រកាសនៅសេចក្តីជូនដំណឹងបន្ទាប់ពីវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានធ្វើការពិនិត្យ បាននៅតំបន់ខេត្តជាច្រើនត្រូវបានរងនៅបើការរោគឃើញនៃជំងឺកូវីដ19នេះបើយោងទៅតាមសារបង្ហោះរបស់គណៈទំព័រ Facebook ផ្លូវការរបស់អនុគណៈកម្មាធិការស្រាវជ្រាវជំងឺកូវីដលោកបានបង្ហាញឲ្យដឹងនៅមុននេះបន្តិចគឺត្រូវបានរោគឃើញពលករចំណាក់ស្រុកបើគឺមកពីប្រទេសតៃឆ្លងជំងឺកូវីដ19បំលែងថ្មី B1617ចំនួន 7 នាក់ នៅក្នុងខេត្តបន្ទាយមានជ័យឧត្តរមានជ័យសៀមរាបកំពង់ចាមនិងកំពតមេរោគថ្មីនេះគឺវាកម្លាំងវាវាយប្រហារខ្លាំងបានលើពី 51 ដល់ 67%. គួរបញ្ជាក់ផងដែរថានៅក្នុងការពីម្សិលមិញបើយោងទៅតាមការប្រកាសរបស់លោកបាក្រូសារ៉ាន់ប្រធានមន្ទីរសុខាភិបាលនៃខេត្តសៀមរាបលោកបានឲ្យដឹងនៅក្នុងថ្ងៃទី 18 ខែមិថុនាថា បាទអំឡុងពេលករណីដែលជំងឺកូវីដ19បំលែងថ្មីដែលមានវត្តមានមកពីប្រទេសឥណ្ឌាចំនួន 2 នាក់នៅក្នុងខេត្តសៀមរាបយ៉ាងណាក្តីជុំវិញរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងករណីខាងលើពេលឃើញមានជំងឺកូវីដបំលែងថ្មីបែបនេះប្រភពពីប្រទេសឥណ្ឌាដែលមកដល់កម្ពុជាគឺមិនទាន់មានសេចក្តីប្រកាសព័ត៌មានបាទជាផ្លូវការបាទពីក្រសួងសុខាភិបាលណឡើយហើយបាទគឺមិនទាន់ដឹងថាករណីនេះកើតឡើង ទៅលើជនណាខ្លះក៏ដូចជារោគឃើញចំពោះបងប្អូនណាខ្លះនឹងសូមរងចាំព័ត៌មានលម្អិតបន្ទាប់ពីក្រោយជាមួយនឹងក្រសួងសុខាភិបាលក្រសួងក៏ធ្លាប់បានបញ្ជាក់ថាបាននៅព្រឹកថ្ងៃទី 17 ខែមិថុនាឆ្នាំ2021នេះកម្ពុជាបានប្រកាសព័ត៌មានបញ្ជាក់អំពីការបន្តរោគឃើញជំងឺ COVID បាន 19 ថ្មីគឺចំនួន 799 អ្នកបន្ថែមទៀត នៅក្នុងនោះមានចំនួន 702 នាក់ជាករណីនៅក្នុងព្រឹត្តិការណ៍សាគម 20 កុម្ភៈនិងគណៈដែលអ្នកជំងឺ 910 នាក់ជាសះស្បើយនឹងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យកើតមកត្រឹមថ្ងៃទី 17 ខែមិថុនាឆ្នាំ 2021 នៅកម្ពុជាមានអ្នកបាត់បង់ជីវិតបាទសរុបចំនួន 394 នាក់មានការបញ្ជាក់បាទគឺឆ្លងសរុបចំនួន 41581 នាក់ អ្នកជាសះស្បើយចំនួន 35,950 នាក់ផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like